ំលឹងព្រួយចិត្តតែថ្ងៃយប់ពួរព្រឹងតាននាងទុកអូយអ្នកចេះរាក់វាំងកាសេពួរទិញទៀកចេះណរត់ណាកន្លងយ៉ងើយតានាងយ៉ងធ្វើអូយបនចង់ខឹងក៏មកទំនិញពីប្រទេសចិនដោយខ្លួនឯងបានយ៉ាងងាយស្រួលចំណាយតិចចំណេញច្រើនទំនុកចិត្តខ្ពស់គ្រប់ពេលវេលាគ្រប់ទីកន្លែងយ៉ាងស៊ីប៉ូឆេសចុចតែ3คลิกអាចទិញទំនិញពីចិនបានភ្លាមសូមមេត្តាចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវការបង្ហាញពីផលិតផលគាត់និងវីដេអូថ្មីៗពី Home of Music